អនុប្រធានទី1ក្រុមការងារថ្នាក់កណ្ដាលចូលជួយស្រុកព្រៃកប្បាសអាដាមបណ្ឌិតពេជ្រសុផុននិងអាដាមកឹមសុខុនទីប្រឹក្សារាជរដ្ឋាភិបាលកម្ពុជាចូលជួបសំណេះសំណាលជាមួយបងប្អូនប្រជាពលរដ្ឋប្រមាណជាង 3,000 នាក់នៅក្នុងឃុំស្នោស្រុកព្រៃកប្បាសខេត្តតាកែវថ្លែងនៅក្នុងឱកាសនៅថ្ងៃទី16ខែមិថុនាអាដាមពេជ្រសុផុនបានពោលនំនៃការសាកសួរសុខទុក្ខពីថ្នាក់ដឹកនាំកម្ពុជារបស់គណៈបកប្រជាជនកម្ពុជាជាពិសេសសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលបានរួមសុខរួមទុក្ខជាមួយប្រជាជនតាំងពីគ្រាលំបាកបំផុតរហូតដល់បាននៅសុខសន្តិភាពស្ថិរភាពនិងការអភិវឌ្ឍដោយបច្ចុប្បន្ននិងបន្តថែរក្សាព្រមទាំងពង្រឹងពង្រីកនៅសមិទ្ធផលនេះឲ្យកាន់តែបានល្អប្រសើរថែមទៀតតាមកម្មវិធីនយោបាយដ៏ត្រឹមត្រូវរបស់គណៈបកប្រជាជនកម្ពុជាឯកឧត្តមបណ្ឌិតពេជ្រសុផុនក៏បានថ្លែងអំណរគុណដល់សមាជិកសមាជិកាគណៈបកប្រជាជនកម្ពុជានិងប្រជាពលរដ្ឋទាំងអស់ដែលបានបោះឆ្នោតគាំទ្រដល់គណៈបកប្រជាជនកម្ពុជានៅពេលកន្លងមកដូច្នេះហើយអាដាមបានអំពាវនាវថាបើបងប្អូនស្រឡាញ់អាណិតជឿជាក់និងទុកចិត្តមកលើសម្ដេចតេជោសែនត្រូវបំពេញកាតព្វកិច្ចនិងតបស្នងនៅអ្វីដែលខ្លួនគ្រប់គ្រងគឺចូលរួមបោះឆ្នោតឲ្យបានគ្រប់គ្នានិងបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាដែលមានលេខរៀងទី4ក្នុងឱកាសនោះដែរអាដាមកឹមសុខុនក៏បានលើកឡើងអំពីការឃោសនារបស់គណៈបកប្រជាមួយចំនួនដែលតែងតែធ្វើការឃោសនានៅការសន្យាខ្យល់ចំពោះប្រជាពលរដ្ឋក្នុងការភូតភរដើម្បីអូទាញយកសញ្ញាឆ្នោតប៉ុន្តែជាស្ដែងពុំបានអនុវត្តតាមការសន្យានោះទេថ្ងៃនេះខ្ញុំបកករណាខ្ញុំសូមថ្លែងអំណរគុណចំពោះអាដាមបណ្ឌិតប្រធានដែលបានផ្ដល់ឱកាសដល់ខ្ញុំបកករណាខ្ញុំបានជួបលោកយាយលោកតាបងប្អូនកូនក្មួយទាំងអស់ហើយគិតថាថ្ងៃនេះជាថ្ងៃអបអរសាទរសិលហើយយាយហ៎ថ្ងៃសិលហ្នឹងឯងហ៎បាទថ្ងៃសិលដែរហើយយើងបានប្រពៃពិធីនៅក្នុងវត្តអារាមនេះសបញ្ជាក់ឲ្យឃើញថាយើងទាំងអស់គ្នាប្រជាពលរដ្ឋខ្មែរទាំងអស់គ្នាសុទ្ធសឹងតែជាអ្នកប្រកាន់គោរពព្រះពុទ្ធសាសនាមែនទេបងប្អូនបាទអញ្ចឹងហើយបានជាគណៈបកប្រជាជនអត់ភ្លេចទេណាលោកយាយតាណាគោរពព្រះពុទ្ធសាសនាបានយកសាសនាគិតសាសនាជាសាសនារបស់រដ្ឋណាដើម្បីឲ្យគោរពបូជាទាំងអស់ឲ្យពុទ្ធបរិស័ទខ្មែរយើងទាំងមូលណាបានគោរពនិងប្រតិបត្តិតាមផ្លូវព្រះពុទ្ធមិនចឹងនិយាយតាណាបាទហើយថ្ងៃនេះខ្ញុំប្រកាសណាខ្ញុំគិតឃើញថាមានសេចក្តីរីករាយណាលោកយាយហើយបងប្អូនណាសប្បាយចិត្តណាជួបបងប្អូននៅស្នោថ្ងៃនេះនេះលើកទី1ឯណាបងប្អូនណាច្រើនសន្ធឹកសន្ធាប់ណាស់ហើយសប្បាយចិត្តហើយគិតថាបើសិនជា30ឆ្នាំមុនណាបងប្អូនប្រហែលអត់បានជួបគ្នាលោកយាយមែនទេអត់បានទេប្រហែលគេយកវាយចោលអស់ហើយមិនចឹងទេបងប្អូនអត់មានសល់ទេបងប្អូនហើយបើ30ឆ្នាំមុនប៉ុន្តែអេលើកលែងតែក្មួយប្រុសក្មួយស្រីដែលកើតមិនទាន់ណាប៉ុន្តែខ្ញុំគិតថាយើងមានសំណាងលោកយាយតាគុំតាមានថ្ងៃ7មករាណាបាទបានយើងមានរស់រៀនមានជីវិតបានជួបគ្នារហូតដល់សប្តាហ៍ថ្ងៃនេះលោកយាយបើសិនជាមុនវេទនាណាខ្ញុំបកណាខ្ញុំអ្នកស្រុកតកែវដែរនិយាយតាអ្នកតកែវដែរកាលពីឆ្នាំ75ជលះពីភ្នំពេញមកខំរត់មកស្រុកមកដល់បានតែបន្តិចគេយកឪពុកយកទៅសម្លាប់បាត់ហើយបងប្អូនយកទៅសម្លាប់បាត់ពេលនោះខ្ញុំទៅអាយុជាង10ឆ្នាំនេះនិយាយជាង10ឆ្នាំពេលថ្ងៃយប់មួយម៉ោង12យប់គេមកទាញដៃឪពុកខ្ញុំពីខ្ញុំក្រុមគុំអស័យគេថាសុំអង្ការយកទៅរៀនសូត្រខ្ញុំគ្រាន់តែឃើញថាទាញយកទៅរៀនសូត្រខ្ញុំថាអូចប់ហើយពេលនោះក្នុងចិត្តប្រវេប្រវាណាប៉ុន្តែអត់ហ៊ានយំឲ្យគេឮណាចុកចាប់ក្នុងចិត្តអួលណែនក្នុងចិត្តណានឹកឃើញថាមិនដឹងជាវេទនាដល់ណាទេបែកឪពុកតាំងនៅក្មេងព្រលឹមឡើងតកាយរហោធ្នូបងប្អូនអើយតដល់ឃើញតែខ្មោចគេឃើញតែសពគេអត់ឃើញឪពុកខ្លួនឯងបាត់រហូតមកដល់សពថ្ងៃហើយខ្ញុំប្រកាសណាខ្ញុំយល់ឃើញថាអត់ខុសគ្នាទេលោកយាយតាបងប្អូនជនរួមជាតិទូទាំងប្រទេសខ្មែរយើងនេះជាពិសេសលោកយាយតាដែលអញ្ជើញមកនេះសុទ្ធសឹងជាអ្នកបែកបាក់បងប្អូនមែនទេមានបែកបាក់ទេបងប្អូនបែកបាក់ណាស់លោកយាយលោកតាអើយបែកប្តីបែកកូនបែកឪពុកបែកបងបែកប្អូនបែកញាតិសន្តានធ្វើឲ្យយើងចុកចាប់ក្នុងចិត្តណាស់ហើយយើងមិនចង់ជួបទេលោកយាយតាការបែកបាក់ការព្រាត់ប្រាសការនិរិះក្រុមគ្រួសារឪពុកម្ដាយបងប្អូននេះគឺជាទុក្ខសោកវេទនាបំផុតទេលោកយាយតាប៉ុន្តែយើងមានសំណាងណាស់លោកយាយតាបានថ្ងៃ7មករាដោយមានសម្ដេចទាំង3ជាពិសេសសម្ដេចតេជោនាយករដ្ឋមន្ត្រីហ៊ុនសែនលោកបានរំដោះយើងឲ្យរស់រៀនមានជីវិតរហូតមកដល់សប្តាហ៍ថ្ងៃនេះលោកយាយតាមិនទេតែថែមទាំងរំដោះយើងទេរំដោះទាំងមេបកប្រឆាំងក្រុមប្រឆាំងយើងឲ្យមានធ្វើសកម្មភាពរហូតដល់បច្ចុប្បន្ននេះទៀតណាលោកយាយតាណា
ឃើញទេការខិតខំប្រឹងប្រែងការតស៊ូរបស់រាជរដ្ឋាភិបាលរបស់គណៈបកប្រជាជនកម្ពុជាជាតិពិសេសសម្ដេចតេជោលោកយាយលោកតារំដោះប្រទេសជាតិថ្ងៃ7មករាហើយតើកាតព្វកិច្ចនិងភារកិច្ចរបស់គណៈបកប្រជាជនត្រូវបន្តបេសកកម្មអ្វីទៀតដៃម្ខាងការពារជាតិដៃម្ខាងកសាងជាតិលោកយាយលោកតាបងប្អូនជនរួមជាតិគិតពិចារណាមើលយើងរំដោះហើយប្រទេសយើងអត់ទាន់មានសុខសន្តិភាពស្ថិរភាពគ្រប់គ្រាន់ទេនៅមានខ្មែរក្ហមខ្មែរសេរីខ្មែរខៀវសពបែបយ៉ាងបងប្អូនចង់ធ្វើដំណើរទៅលេងសៀមរាបអត់ហ៊ានទៅទេទៅពីតកែវនេះខ្លាចគេបាញ់ឡានខ្លាចគេបាញ់រទេះភ្លើងខ្លាចគេដុតផ្ទះដុតសបែងសពបែបយ៉ាងដូច្នេះហើយអស្ថិរភាពនយោបាយនៅមានក៏ប៉ុន្តែការខិតខំប្រឹងប្រែងរបស់សម្ដេចតេជោបានបញ្ចប់សង្គ្រាមខ្មែរនិងខ្មែរបានធ្វើសមាហរណកម្មបង្រួបបង្រួមកងទ័ពខ្មែរក្រហមឲ្យក្លាយទៅជាកងទ័ពតែមួយជាមួយកងទ័ពខ្មែរក្នុងរាជរដ្ឋាភិបាលធ្វើសមាហរណកម្មរួមគ្នាបញ្ចប់សង្គ្រាមតាមព្រំដែនបញ្ចប់សង្គ្រាមខ្មែរនិងខ្មែរធ្វើឲ្យខ្មែរទាំងអស់មូលគ្នាមូលចិត្តមូលគំនិតគ្នារួមគ្នារហូតដល់មានការបោះឆ្នោតដោយសពថ្ងៃនេះលោកយាយតាណានេះជាស្នាដៃជាការខិតខំប្រឹងប្រែងរបស់គណៈបកប្រជាជនដែលមានសម្ដេចតេជោជាអ្នកដឹកនាំនឹងលោកយាយតាណាហើយប្រទេសមួយលោកយាយតាបងប្អូនជនរួមជាតិគិតពិចារណាមើលបើប្រទេសអស្ថិរភាពប្រទេសមានសង្គ្រាមឆ្លោះទាស់តែងខ្វែងគំនិតគ្នាប្រទេសកើតកលយុគខ្ញុំប្រកាសណាខ្ញុំសួរថាតើអ្នកមានលុយគេចូលមកស្រុកយើងទេគេមករកស៊ីស្រុកយើងទេលោកយាយតាច្បាស់ជាអត់ហើយមិនចឹងលោកយាយតាណាគេមានលុយរាប់លានណាគេចង់មករកស៊ីចង់មកបើករោងចក្របើកសហគ្រាសរកស៊ីទទួលទានឲ្យយើងមានការងារធ្វើក៏គេអត់យកលុយគេមកដាក់ដែរដោយសារប្រទេសយើងអត់ទាន់មានសន្តិភាពណាបងប្អូនណាក៏ប៉ុន្តែដោយសារការខិតខំប្រឹងប្រែងរបស់សម្ដេចតេជោបានបញ្ចប់សង្គ្រាមទាំងអស់ណាឲ្យខ្មែរមូលគ្នាទាំងអស់បានធ្វើឲ្យប្រទេសខ្មែរមួយមានស្ថិរភាពនយោបាយគ្រប់គ្រាន់មានសុខសន្តិភាពទើបយើងមានការអភិវឌ្ឍប្រទេសជាតិនេះពេលយើងសុកយើងគេហៅថាសុកសានត្រានណាសុកស្រួលហើយបានអ្នកមានលុយណាលោកយាយតាណាគេនៅក្រៅប្រទេសគេមានលុយវល់លៀនគេយកមករកស៊ីជាមួយយើងបើករោងចក្របើកសហគ្រាសបើកមន្ទីរពេទ្យលក្ខនឹងលក្ខណាដូច្នេះពេលគេបើករោងចក្រកូនយើងប្អូនយើងប្តីយើងក្រុមគ្រួសារញាតិមិត្តយើងទាំងអស់មានការងារធ្វើគ្រប់គ្នាពេលណាយើងមានការងារធ្វើយើងមានលុយមិនចឹងនិយាយតាណាពេលយើងមានលុយជីវភាពយើងក៏រីកចម្រើនដែរដូច្នេះហើយបានមកដោយសារការខិតខំរបស់អ្នកណាគឺរបស់គណៈបកប្រជាជនដែលកាន់អំណាចនេះនិយាយតាណាក៏ប៉ុន្តែយើងមានការចៃដន្យមួយទៀតនិយាយតាបងប្អូនហើយពី5ឆ្នាំមុនថ្ងៃបោះឆ្នោតអញ្ចឹងនិយាយតាឆ្នាំនេះណាស្ថិរភាពនយោបាយគ្រប់គ្រាន់ណាស់ដោយសារការខិតខំប្រឹងប្រែងរបស់សម្ដេចតេជោធ្វើឲ្យប្រទេសមានស្ថិរភាពនយោបាយគ្រប់គ្រាន់បើយើងនិយាយបកទៅ5ឆ្នាំមុនណាថ្ងៃនេះម៉ោងនេះខែនេះណាលោកយាយតាដឹងយ៉ាងម៉េចទេយើងមានសង្គ្រាមមួយគឺសង្គ្រាមជាមួយសៀមសង្គ្រាមជាមួយសៀមនេះគឺជាសៀមមួយក្រុមដែលមានអាវលឿងណាក្រុមពួកអាវលឿងអតីតនាយករដ្ឋមន្ត្រីសៀមនោះអភិសិទ្ធវិជាជីវៈនេះក្រុមអាវលឿងនេះបងប្អូនហើយបានមកឈ្លានពានទឹកដីខ្មែរយើងមកឈ្លានពានយកព្រះវិហារយកអង្គរវត្តគេថាអង្គរវត្តថាព្រះវិហារនេះគឺជារបស់គេណាបងប្អូនណាគេចិញ្ចឹមចិត្តចង់បានព្រះវិហារចង់បានអង្គរវត្តទើបគេឃើញយើងចិត្តបោះឆ្នោតដើម្បីរំខានយើងផងគេឆក់ឱកាសផងគេឆ្លៀតឱកាសផងបានវាយយកព្រះវិហារឡើងកាន់កាប់ព្រះវិហារតែលោកយាយលោកតាបងប្អូនទាំងអស់គិតពិចារណាមើលពេលមានសង្គ្រាមឈ្លានពានពីបរទេសជាតិពិសេសសៀមតើអ្នកណាអ្នកប្រឈមមុខក្នុងការដោះស្រាយមានតែសម្ដេចតេជោទេណាមានតែគណៈបកប្រជាជនទេដែលប្រឈមមុខក្នុងការតទល់ជាមួយបរទេសឈ្លានពានលោកយាយលោកតាបងប្អូនជនរួមជាតិគិតពិចារណាចេះសៀមណាលោកយាយតាណាប្រជាជនគេច្រើនណាស់80លានបងប្អូនហើយ80លាននាក់ដូច្នេះប្រទេសគេអត់ដែលមានសង្គ្រាមទេនិស្សិតបញ្ញវន្តអ្នកចេះដឹងរបស់គេច្រើនណាស់និយាយពីអាវុធកំភ្លើងរបស់គេក៏សន្ធឹកសន្ធាប់សុទ្ធតែទំនើបណាស់បងប្អូនណាសុទ្ធតែទំនើបដោយសារប្រទេសគេអត់កើតមានសង្គ្រាមតែយើងនេះជាខ្មែរនេះពីឆ្នាំ79ពីរំដោះរហូតមកដល់សប្តាហ៍ថ្ងៃនេះប្រជាពលរដ្ឋខ្មែរយើងមានតែ14លាននាក់ទេបងប្អូនហើយ14លាននាក់បញ្ញវន្តនិស្សិតអ្នកចេះដឹងរបស់យើងក៏នៅមានកម្រិតអាវុធយុទ្ធភណ្ឌរបស់យើងកំភ្លើងរបស់យើងក៏នៅមានកម្រិតដែរដូច្នេះពេលមានសង្គ្រាម80និង14លាននាក់តើយើងត្រូវប្រឈមដោះស្រាយយ៉ាងម៉េច
ប៉ុន្តែលោកយាយលោកតាបងប្អូនកំភៃដោយសារការឆ្លៀសវៃការខិតខំការមានប្រាជ្ញាក្នុងការដឹកនាំរបស់សម្ដេចតេជោពេលមានសង្គ្រាមលោកយាយតាដឹងសម្ដេចណាលោកជាអ្នកបញ្ជាកងទ័ពផ្ទាល់នៅសមរភូមិព្រោះសម្ដេចតេជោគឺជាកូនកសិករលោកប្រសូតចេញពីកូនកសិករពីកូនលោកយាយលោកតាអញ្ចឹងឯងនៅតាមជនបទតែលោកមានបទពិសោធន៍លោកបានរបស់បងប្អូនប្រជាពលរដ្ឋខ្មែរយើងឆ្នាំ79ឲ្យរួចផុតពីរបបប៉ុលពតរបប3ឆ្នាំ8ខែ20ថ្ងៃឲ្យយើងរស់រៀនមានជីវិតរហូតមកដល់សប្តាហ៍នេះលោកមានបទពិសោធន៍គ្រប់គ្រាន់លោកធ្លាប់ធ្វើជាកងទ័ពលោកមានយុទ្ធសាស្ត្រនិងយុទ្ធវិធីក្នុងការធ្វើសង្គ្រាមហើយសម្ដេចតេជោលោកមានបទពិសោធន៍ក្នុងការដឹកនាំប្រទេសជាង30ឆ្នាំហើយបងប្អូនណាដូច្នេះការដឹកនាំប្រទេសលោកបានដឹងគ្រប់គ្រាន់មានបទពិសោធន៍គ្រប់គ្រាន់ពេលជួបសង្គ្រាមជាមួយសៀមសម្ដេចតេជោបញ្ជាកងទ័ពផ្ទាល់ពេលសៀមបាញ់បងប្អូនដឹងមិនទេពេលមានសង្គ្រាមណាអាវុធគេច្រើនណាគ្រាប់គេរាប់លានបងប្អូនហើយគេបាញ់មកសម្រុកមកព្រះវិហារសម្រុករបស់កងទ័ពយើងសន្ធឹកសន្ធាប់ណាគ្រាប់ដូចទឹកភ្លៀងអញ្ចឹងបងប្អូនតែសម្ដេចអត់ឲ្យមានតទេសម្ដេចថាចាំបញ្ជាពីសម្ដេចទើបយើងបាញ់តទីបំផុតលោកយាយតាដឹងមិនទេពេលសៀមបាញ់មកសម្ដេចកំណត់គោលដៅបានថាកាភ្លើងនឹងចេញពីកន្លែងណាគ្រាប់នឹងចេញពីកន្លែងណាសម្ដេចបានសន្និដ្ឋានសភាពការឲ្យថា10នាទីទៀតណាសៀមនឹងចរចាជាមួយឲ្យអាយ៉ាដាមទីបាញ់ណារដ្ឋមន្ត្រីក្រសួងការពារចាំទទួលទូរស័ព្ទមែនការសន្និដ្ឋានការវាយតម្លៃសភាពការរបស់សម្ដេចតេជោទទួលបានជោគជ័យលោកយាយតាដឹងមិនទេសៀមបាញ់មកអស់ចិត្តណាសម្ដេចបញ្ជាឲ្យដាក់ទៅវិញប្រាវទៅចំគោលដៅ10នាទីទេបងប្អូនហើយសៀមទូរស័ព្ទមកសុំការចរចាឃើញទេសុំការចរចាវាអត់នឹកស្មានថាយើងមានយុទ្ធសាស្ត្រយុទ្ធវិធីប្រកែកអញ្ចឹងទេវាយចំគោលដៅយើងវាយចូលដល់ដីសៀមក៏ប៉ុន្តែសម្ដេចថាត្រូវគោរពបូរណភាពទឹកដីណាគោរពដែនដីជាអធិបតេយ្យភាពយើងអត់ជាន់ដីគេមកឆ្អាមណាទេយើងថយមកឈរជើងតែព្រំដែនខ្មែរយើងទេនេះជាមោទនភាពជាតិខ្ពស់ណាស់បងប្អូនណាបើគ្មានសម្ដេចដែចូលណាគ្មានគណៈបកប្រជាជនពេលមានសង្គ្រាមតើអ្នកណាអ្នកប្រឈមមុខដោះស្រាយតើកំសុខាក្តីសំរៀងស៊ីក្តីដែលជាមេបកប្រឆាំងនោះអាចចេញមុខធានាបានទេអាចការពារជាតិបានទេអាចបញ្ជាកងទ័ពបានទេអាចបញ្ជាប៉ូលីសព្រំដែនបានទេលោកយាយតាគឺអត់ទេមែនទេបងប្អូនអត់ទេព្រោះអត់មានបទពិសោធន៍អត់ធ្លាប់ធ្វើកងទ័ពអត់មានយុទ្ធសាស្ត្រយុទ្ធវិធីគ្រប់គ្រាន់អត់ធ្លាប់ដឹកនាំប្រទេសដូច្នេះពេលហេតុការណ៍កើតឡើងដល់ឈ្លានពានពីបរទេសយើងត្រូវប្រឈមនឹងការឈ្លានពានបរទេសហើយយើងត្រូវគ្រោះថ្នាក់អ្នកណាជាអ្នកគ្រោះថ្នាក់បើប្រទេសមួយបរាជ័យគ្មានមេដឹកនាំប្រកែកលោកយាយតាគិតមើលចង់មិនចង់សៀមចូលដីខ្មែរយើងគេត្រួតត្រាយើងធ្វើអាណានិគមខ្លួនយើងហើយលោកយាយតាឃើញទេប្រទេសជំនាន់ណាក៏ដោយណាបងប្អូនណាបើមានសង្គ្រាមចង់មិនចង់ត្រូវចាប់កូនចាប់ប្អូនចាប់ប្តីយើងនេះជាកតបកិច្ចយោធាត្រូវតែកាន់អាវុធដើម្បីការពារព្រំដែនណាលោកយាយតាហើយខ្ញុំជឿថាបងប្អូនអត់ចង់បែកកូនចែកបែកចៅមែនទេលោកយាយអត់ចង់ទេមែនទេបាទយើងឆ្អែតហើយចំនួនប៉ុលពតហើយយើងមិនចង់ជួបទេសង្គ្រាមតែយើងមានសំណាងមានភពសំណាងខ្ពស់ដោយសារសម្ដេចតេជោដោយសារមេដឹកនាំប្រកែបញ្ចប់សង្គ្រាមដោយសុខសានណាបងប្អូនណាអត់ប្រើប្រាស់មនុស្សឲ្យស្លាប់ទេឃើញទេតិចបំផុតសង្គ្រាមហើយបានបញ្ចប់ហើយឈ្នះទៀតឈ្នះទាំងលើព្រំដែនឈ្នះនឹងការទូទាត់ឈ្នះផ្នែកអន្តរជាតិយើងប្តឹងទៅតុលាការទីក្រុងឡាអេនោះបានជោគជ័យទៀតបងប្អូនឃើញទេនេះជាសមិទ្ធផលពំពោះណាស់ដែលមិនអាចកាត់ថ្លៃបានហើយមិនអាចមានគណៈបកណាធ្វើបានហើយមិនអាចមានអស់លោកណាដែលធ្វើបានទេលោកយាយតាឃើញពិចារណាមើលទាល់តែប្រទេសយើងមានសុខសន្តិភាពដូចសប្តាហ៍ថ្ងៃណាអស់សង្គ្រាមឃើញទេយើងការពារសុខសន្តិភាពបានការពារស្ថិរភាពបានបរទេសនោះអ្នកមានលុយនោះអ្នកវិនិយោគក៏បងប្អូនឃើញទេលោកយាយតាគេនាំគ្នាមកបើករោងចក្របើកសហគ្រាសរស់ស៊ីសុខយើងប្រដាក់ទុនជាមួយសុខយើងហើយជាពិសេសថ្មីថ្មីទៀតលោកយាយតាឃើញតែការខិតខំប្រឹងប្រែងរបស់សម្ដេចធ្វើឲ្យប្រទេសមានស្ថិរភាពប្រធានាធិបតីអាមេរិកបារ៉ាក់អូបាម៉ាសុខគេណាបងប្អូនណាប្រធានាធិបតីអាមេរិកប្រទេសគេធំណាស់លោកយាយតាឲ្យធំសម្បើមណាស់ប៉ុន្តែហេតុអីគេមកស្រុកខ្មែរយើងមកប្រជុំដែរមានសម្ដេចតេជោធ្វើប្រធានអាស៊ានណាលោកយាយតាណាមកធ្វើប្រធានអាស៊ាន
យើងទទួលបានជោគជ័យបើសិនជាប្រធានាធិបតីបារាំងក្តីប្រធានាធិបតីនាយករដ្ឋមន្ត្រីធំធំមហាអំណាចមកស្រុកយើងគេនៅសម្រាប់នៅហ្នឹងបើគេនៅប្រជុំនៅឥណ្ឌូនេស៊ីនៅម៉ាឡេស៊ីនៅហ្វីលីពីនបងប្អូនដឹងមិនទេប្រជុំចប់គេជិះយន្តហោះទៅគេងនៅលើសមុទ្រលើកប៉ាល់លើសមុទ្រសមុទ្រអន្តរជាតិទៀតអត់គេងលើសមុទ្ររបស់ប្រទេសហ្នឹងទេដោយសារអីគេអត់ជំនឿគេថាប្រទេសហ្នឹងមិនអាចការពារសុខសន្តិភាពសុវត្ថិភាពឲ្យគេបានតែផ្ទុយទៅវិញមេដឹកនាំធំធំមកប្រជុំអាស៊ានស្រុកយើងដែលមានសម្ដេចតេជោជាប្រធានអាស៊ានណានិយាយតាដឹងមិនគេគេងនៅកណ្ដាលទីក្រុងយើងនៅវត្តភ្នំបងប្អូនណាដូច្នេះសបញ្ជាក់ឲ្យឃើញថាប្រទេសខ្មែរយើងនេះរដ្ឋាភិបាលខ្មែរដែលក្រោមការដឹកនាំរបស់សម្ដេចតេជោធ្វើឲ្យប្រទេសមួយមានសុខសន្តិភាពមានស្ថិរភាពគ្រប់គ្រាន់បានគេហ៊ានគេងនៅហ្នឹងហើយគេបានកោតសរសើរសម្ដេចថាប្រទេសយើងបានធ្វើបានល្អជាងប្រទេសជិតខាងទៀតនេះណាដោយសារអីលោកយាយតាបងប្អូនការខិតខំការឆ្លៀសវៃរបស់ប្រមុខដឹកនាំយើងណាលោកយាយតាណាហើយលោកយាយតាគិតពិចារណាមើលគណៈបកប្រឆាំងចេះតែស្រែកមួយថ្ងៃមួយថ្ងៃខ្ញុំប្រកាសណាខ្ញុំលឺសូរតែស្រែកមិនដឹងចង់ទៅណាមកណាតែខ្ញុំអត់យល់ទេសប្ងៃនេះនិយាយតាណាអត់យល់ត្រង់មិនដឹងថាធ្វើអីអត់ដែលជួយធ្វើអីសោះហើយនិយាយអំពីការអភិវឌ្ឍប្រទេសវិញនិយាយតាណាខេត្តតាកែវយើងនេះណាយើងនិយាយតាខេត្តមួយអបនាយករដ្ឋមន្ត្រីសុកអានណាលោកគិតគូណាលោកខ្វល់ខ្វាយណាខ្ញុំជួបលោកលោកថាឥឡូវរហោវិធីធ្វើម៉េចគ្រប់សុកទាំងអស់ធ្វើម៉េចឲ្យជីវភាពបងប្អូនមានការរីកចម្រើនធ្វើស្រែចម្ការជីកបន្លែលើកទំនប់កសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ងាយស្រួលបងប្អូនធ្វើមធ្យោបាយចាញ់ធ្វើដំណើររយៈពេលខ្លីណានិយាយតាណាខិតខំណាស់ណាការអភិវឌ្ឍប្រទេសជាតិមិនធម្មតាទេលោកយាយតាអ្នកធ្វើហើយនិងអ្នកមិនធ្វើខុសគ្នាណាអ្នកថាស្រួលទេអ្នកធ្វើខិតខំណាស់លោកយាយតាមានមួយថ្ងៃមួយថ្ងៃគិតគូអំពីសុខទុក្ខបងប្អូនបើខ្ញុំមិនច្រឡំទេបងប្អូនណាលោកយាយលោកតាថ្ងៃនេះយើងនិយាយថ្ងៃសិលចុះយើងនិយាយពីផ្លូវធម៌បន្តិចចុះបើប្រៀបធៀបពីផ្លូវធម៌វិញណាលោកយាយតាទង្វើនិងសកម្មភាពរបស់គណៈបកប្រជាជនគ្រប់ជាន់ថ្នាក់បើប្រៀបវិញដូចទឹកសាបចឹងលោកយាយតាទឹកសាបយ៉ាងម៉េចបងប្អូនអ្នកណាក៏ហូបបានលោកយាយស្រេកហូបទៅបាត់ភ្លៀនលោកយាយក្តៅមួយទៅត្រជាក់ខ្លួនណាលោកយាយតាណាអ្នកក្រក៏ហូបបានអ្នកមានក៏ហូបបានអ្នកតូចក៏ហូបបានអ្នកធំក៏ហូបបានទាំងអស់គ្នាបែជាគណៈបកប្រឆាំងវិញលោកយាយហើយប្រៀបដូចទឹកសមុទ្រអញ្ចឹងហ៊ានហូបមួយកែវមើលបានខាសកណាប្រៃណាអត់បានប្រយោជន៍អីទាំងអស់ណាលោកយាយតាណាហើយគណៈបកប្រជាជនណាលោកយាយតាខំធ្វើល្អជាមួយបងប្អូនណាសម្ដេចណាលោកបានផ្ដាំផ្ញើហើយថាគណៈបកប្រជាជនថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់ត្រូវធ្វើសេចក្តីល្អត្រូវធ្វើអំពើល្អជាមួយបងប្អូនមិនមែនធ្វើជាចវាយបងប្អូនទេធ្វើជាអ្នកបម្រើអ្នកដឹងសុខដឹងទុក្ខដឹងកង្វល់បងប្អូនណាលោកយាយតាណាអញ្ចឹងហើយសម្ដេចលោកមានប្រសាសន៍ថាអំពើល្អគេដឹងមិនដឹងយើងត្រូវតែធ្វើអំពើអាក្រក់គេដឹងមិនដឹងយើងមិនត្រូវធ្វើទេមិនអញ្ចឹងនិយាយណាចឹងហើយបានព្រះអង្គលោកសម្ដែងធម៌លោកយាយឡែលឺថាធ្វើល្អក្រណាស់ដូចច្រាស់ទឹកប្រឹងល្ងាចប្រឹងព្រឹកកុំបណ្ដោយទោះទាំងទឹកភ្នែកជ្រែកក៏ដោយចុងក្រោយផលបានខ្សានសុខាមែនទេលោកយាយបានអំពើល្អនេះឲ្យផលមកជាសេចក្តីសុខមិនចឹងនិយាយតាណាប៉ុន្តែបើធ្វើអាក្រក់វាឲ្យផលទៅជាទុក្ខមិនចឹងនិយាយណាដូច្នេះហើយយើងខំប្រឹងណាគណៈបកប្រជាជនមកខ្ញុំឃើញគ្រប់តែកន្លែងហ្នឹងនិយាយតាមានស៊ីម៉ងមានស្រងមានកម៉ាមានប៊ីចេងមានថវិកាមួយចំនួនដើម្បីជូនលោកយាយតាណាអត់ដែរអត់ទេទៅណាក៏មានដែរបងប្អូនអើយមិនដែរអត់ទេតិចក្តីច្រើនក្តីត្រូវតែមានព្រោះយើងយ៉ាងម៉េចលោកយាយតាគិតយើងអ្នកគោរពព្រះពុទ្ធសាសនាស្រឡាញ់ព្រះពុទ្ធសាសនាយើងមានជំនឿជឿជាក់លើព្រះពុទ្ធសាសនាលោកយាយលោកតាបងប្អូនកូនក្មួយទៅលេងផ្ទះក្មួយទៅលេងផ្ទះកូននៅភូមិខាងលិចភូមិកង្កើតមានចេកមួយស្និតណាលោកយាយតាណាផ្លែល្ហុងមួយផ្លែត្បែកផ្លែអីណាមកកញ្ចប់មកកញ្ចប់ដើម្បីជាការគួសមណាលោកយាយតាណាការទំនាក់ទំនងគ្នាផ្ញើកូនផ្ញើចៅអញ្ចឹងគណៈបកប្រជាជនមកក៏មានដែរលុយ5000លុយ10000សរងកម៉ាប៊ីចេងអីជារឿងធម្មតាទៅលោកយាយតាណាប៉ុន្តែគណៈបកប្រឆាំងអត់បានធ្វើទេសំបីតែគិតក៏អត់បានគិតដែរប៉ុន្តែប្រកែករិះគន់គេណាស់លោកយាយតាបើថាសំទីវត្តអារាមជួបបងប្អូនប្រជាពលរដ្ឋទាញក្បាលមីក្រូមកជេរអ្នកកសាងសាលាឆាន់ជេរអ្នកកសាងព្រះវិហារហើយបើបន់មិនធ្វើធ្វើតែបាបអង្កាលមានបន់លោកយាយបន់ណាតើអត់ធ្វើគឺអត់ណាលោកយាយណាអ្នកធ្វើបន់បានបន់អ្នកអត់ធ្វើបន់អត់បានបន់ទេណាលោកយាយណា
ប៉ុននេះមិនមែនថាអត់ធ្វើបានទេលោកយាយតាយអញ្ចឹងហើយបានគណៈបកប្រជាជនផ្សារភ្ជាប់ជាមួយប្រជាជនមកនឹងមាននេះមាននោះហើយអានឹងជាទៀនណាលោកយាយណាជាទៀនណាប្រពុតណាលោកបានត្រាស់ដឹងណាបងប្អូនណាដោយសារការបំពេញនូវទៀនបារមីគ្រប់សង្សារវត្តគ្រប់ជាតិកំណើតរបស់ប្រពុតណាធ្វើទៀនថ្វាយទៀនទាំងអស់ណារហូតប្រពុតថាបើសឹងជាទៀននេះដឹងថាទៀននេះសំខាន់បានត្រាស់ដឹងប្រហែលអីមុននឹងហូបមុននឹងឆាន់មុននឹងសោយធ្វើទៀនមុនហើយនិយាយតែណាដូច្នេះហើយយើងកូនចៅប្រពុតយើងខំធ្វើទៀនអញ្ចឹងប៉ុន្តែគណៈបកប្រឆាំងអត់បានធ្វើទៀនអីទេគិតមិនដែលគិតផងណាលោកយាយតាណាអញ្ចឹងបានព្រះអង្គលោកសម្ដែងថាម៉េចទៀនថ្វាយដល់សង្ឃចង់អត់ទិសទៀនប្រែតរួចពីឃ្លានព្រោះទៀនរំដោះទៀនជាទេវធម៌លំអសប្បុរសទៀនមានចិត្តស្មោះសង្គ្រោះជីវិតទៀនគឺជាទ្រព្យជាប់តាមសន្តានជាមិត្តរួមប្រាណឆ្លងភពងងឹតទៀនកាច់បំបាក់មោហៈក្នុងចិត្តបានត្រាស់ដឹងពិតត្បិតទៀនបារមីមែនទេលោកយាយបាទនឹងហើយណាការបំពេញទៀនបានមកជាបុណ្យជាកុសលគណៈបព្វជិជនយកសម្ភារៈមួយចំនួនជូនលោកយាយលោកតាដើម្បីបានបុណ្យបានកុសលមកតើលោកយាយតាណាឃើញដែរហើយគណៈបព្វប្រឆាំងអត់បានធ្វើអីសោះបានតែរិះគន់ថាគេយកនេះយកនោះមកទិញទឹកចិត្តបងប្អូននេះហើយផ្ទុយពីគំនិតអ្នកគោរពស្រឡាញ់ពុទ្ធសាសនាលោកយាយតាណាខ្ញុំបកណាខ្ញុំកឹមសុខុនអតីតជាសមាជិកគណៈកម្មាធិការនយោបាយនៃគណៈបក្សសំរងស៊ីបានន័យថាបងប្អូនជនរួមជាតិឯពីដើមខ្ញុំនៅគណៈបក្សសំរងស៊ីណាខ្ញុំជាសមាជិកគណៈនយោបាយមួយបានន័យថាជាអ្នកដឹកនាំកំពូលមួយនៅក្នុងគណៈបក្សសំរងស៊ីខ្ញុំធ្វើនយោបាយលយតាយតាំងពីក្មេងណាតាំងពីសក់សណាអូសក់ខ្មៅរហូតដល់សក់សឥឡូវលៀបវិញខ្មៅនិយាយតាដោះមកសក់សបន្តិចហើយដូច្នេះហើយបទពិសោធន៍នយោបាយប្រឆាំងខ្ញុំបកណាខ្ញុំឆ្លងកាត់ហើយបងប្អូនហើយឆ្លងកាត់ហើយមួយថ្ងៃមួយថ្ងៃលោកយាយតាយពេលយើងមានវ័យយុវជនបងប្អូនទាំងអស់លោកយាយលោកតាមុននឹងផ្លាយទៅជាចាស់ណាយើងធ្លាប់ឆ្លងកាត់យុវជនហើយយុវជនយ៉ាងម៉េចចង់បានអីបានភ្លាមមិនចឹងនិយាយតែណាពេលយើងកាត់ខោកាន់កណាត់យកទៅកាត់ខោគេថាស្អីចាំយកអត់ទេល្ងាចក៏បានដែរសុខចិត្តអង្គុយចាំមែនទេបងប្អូនចង់បានភ្លាមធ្វើអីចង់បានផលភ្លាមឃើញគណៈបកសំរាសីបកើតមកគេនិយាយអំពីកម្មវិធីនយោបាយនិយាយអំពីគោលនយោបាយបូរណភាពទឹកដីប្រឆាំងពុកអលួយស្អីសពបែបយ៉ាងខ្ញុំបកណាខ្ញុំមើលទៅដូចតំណងដែរបាទដល់អញ្ចឹងទៅចូលបំរើគណៈបកសំរាសីទៅបងប្អូនហើយតរតែពេលហ្នឹងមួយថ្ងៃមួយថ្ងៃអត់បាយក៏ហាយទឹកមានតែទឹកសុទ្ធម្ដបទេបងប្អូនមិនមែនបានតែទឹកសុទ្ធល្អទេណាពីមុនអាដបយើងធំនោះមកដបមកដបហ្នឹងមិនដែលបានពេលហូបបាយមួយថ្ងៃមួយថ្ងៃគេបុលថាធ្វើបាតកម្មកោតកម្មបាតកម្មកោតកម្មមិនដឹងតើណាយើងអត់មានការគិតទេអត់បានគិតបានយូរយើងសប្បាយនឹងលើគេហៅថាកន្លែងຕົកកន្លែងខុសយើងអត់គិតអត់ដល់ដូច្នេះពេលយើងសប្បាយហើយអស់ពីកោតកម្មបាតកម្មលោកយាយលោកតាដឹងមិនអីច្បាប់បាគេកំណត់ច្បាប់គេធ្វើច្បាប់ដើម្បីឲ្យមនុស្សគោរពទាំងអស់គ្នាអ្នកតូចក៏គោរពច្បាប់អ្នកមានក៏គោរពច្បាប់អ្នកធំក៏គោរពច្បាប់អ្នកក្រក៏គោរពច្បាប់ដែរច្បាប់នោះសម្រាប់ឲ្យមនុស្សទាំងអស់ក្នុងប្រទេសមួយមួយគោរពតែគណៈបកសំរងស៊ីណាលោកយាយតាណាសំរងស៊ីអត់បានគិតអញ្ចឹងទេដើម្បីប្រយោជន៍ខ្លួនឯងដើម្បីមោទនភាពខ្លួនឯងដើម្បីចំណេញនយោបាយខ្លួនឯងណារុញយើងឲ្យទៅបំពេញច្បាប់ឲ្យយើងធ្វើអីខុសច្បាប់ដល់ពេលយើងទៅធ្វើខុសច្បាប់គេចាប់គេខ្វាត់ខ្លួនយើងយើងខឹងគេឪពុកយើងខឹងគេម្ដាយយើងខឹងគេយាយយើងខឹងគេបងយើងខឹងគេញាតិយើងបងប្អូនយើងខឹងគេនោះហើយគេចំណេញសិលឹកឆ្នោតចំណេញនយោបាយគណៈបកសំស៊ីអញ្ចឹងគេធ្វើអញ្ចឹងណាបងប្អូនណាដើម្បីចំណេញនយោបាយដើម្បីមហិច្ឆតាខ្លួនគេគេអត់ខ្លាចទេយកយើងជាឧបករណ៍ណាបងប្អូនណាហើយលោកយាយលោកតាបងប្អូនជនរួមជាតិនៅស្នៅគិតពិចារណាមើលជំនួយបរទេសណាតាមពិតគេជួយខ្មែរសន្តិសុខសន្តិភាពណាបងប្អូនហើយសន្តិសុខសន្តិភាពណាតែទីបំផុតសំរងស៊ីបានទៅប្រាប់ណោះបរទេសថាកុំជួយខ្មែរខ្មែរអត់ក្រទេខ្មែរមានហើយនេះជាគំនិតខូចដើម្បីអីដើម្បីផ្ដួលរំលំរដ្ឋាភិបាលដើម្បីផ្ដួលរំលំគណៈបកប្រជាជនសុខចិត្តហ៊ានកាត់ប្រយោជន៍ជាតិប្រយោជន៍ប្រជាជនដើម្បីតែប្រយោជន៍ខ្លួនឯងនិយាយតាណានឹងហើយចេះតែស្រែកថាខ្លួនឯងស្រឡាញ់ជាតិតែកន្លែងណាបញ្ជាក់ថាស្រឡាញ់ជាតិបើជាតិកំពុងមានទុក្ខជាតិកំពុងមានកង្វល់ជាតិកំពុងខ្វះខាតហេតុអីយើងទំនាស់ផ្ទៃក្នុងខ្លួនឯងសោះទំនាស់គ្រួសារមួយណាយើងតែធ្វើរបៀបហ្នឹងដើម្បីខាតប្រយោជន៍បងប្អូនណានិយាយតាខ្ញុំបកណាខ្ញុំសួរថាចុះបើផ្ដាច់ជំនួយបើមិនជួយខ្មែរអ្នកណាជាអ្នកលំបាករដ្ឋាភិបាលជាអ្នកលំបាកឬមួយបងប្អូនប្រជាពលរដ្ឋនិយាយតាគឺបងប្អូនប្រជាពលរដ្ឋហីដែលអត់បានមិនចឹងនិយាយតាណា
បាទហើយមួយយ៉ាងទៀតណាបងប្អូនណាពេលមានសង្គ្រាមជាមួយសៀមដូចខ្ញុំបានបញ្ជាក់ជូនបងប្អូនជនរួមជាតិអញ្ចឹងពេលយើងកំពុងប្រឈមជាមួយថៃណានិយាយថាសង្គ្រាមកាន់តែផ្ទុះឡើងក្តៅឡើងរាជរដ្ឋាភិបាលខិតខំណាស់សម្ដេចដែលចូលខិតខំណាស់បងប្អូនលោកយាយតាកូនក្មួយនៅតាមជនបទទាំងអស់ណាមានអង្គមានលុយ100 500 1000ប្រមូលគ្នាដើម្បីជួយកងទ័ពខ្មែរយើងនៅសមរភូមិអញ្ចឹងនិយាយថាណាដើម្បីការពារកុំឲ្យសៀមឈ្លានពានតែទុយទៅវិញបងប្អូនដឹងមិនទេសំរៀងសៀអត់បានជួយយើងទេទៅចាប់ដៃជាមួយអបិសិទ្ធវិជាជីវាពួកអាវលឿងនៅថៃនោះទៅត្រូវហើយជាមួយសត្រូវដែលឈ្លានពានទឹកដីយើងនេះហើយស្រែកថាខ្លួនជាអ្នកស្នេហាជាតិចឹងថ្ងៃនេះខ្ញុំប្រកាសអាណាខ្ញុំចង់ជម្រាបជូនលោកយាយលោកតាបងប្អូនកូនក្មួយមេត្តាពិចារណាមើលអ្នកណាស្រឡាញ់ជាតិអ្នកណាក្បត់ជាតិបងប្អូនសន្និដ្ឋានវិញតម្លៃទៅពេលយើងមានទុក្ខយើងមានកង្វល់ខ្មែរលំបាករដ្ឋាភិបាលប្រឈមនឹងការការពារខ្លួនគាត់ជាខ្មែរដែរទៅចាប់ដៃជាមួយសត្រូវឈ្លានពានខ្មែរធ្វើបាបខ្មែរនេះហើយចង់បញ្ជាក់ថាគាត់ស្នេហាជាតិឬមួយគាត់ក្បត់ជាតិបងប្អូនអ្នកឲ្យតម្លៃទៅនិយាយតែណាអញ្ចឹងហើយខ្ញុំឃើញចំណុចសពបែបយ៉ាងទង្វើនឹងសកម្មភាពបែបនេះខ្ញុំប្រកាសណាខ្ញុំកំសុខុនអាចគិតពិចារណាខ្លួនឯងថាខ្ញុំមិនអាចនៅបន្តសកម្មភាពឲ្យសំរងស៊ីទៀតទេខ្ញុំក៏បានចាកចេញពីគណៈបកសំរងស៊ីណាបងប្អូនណាហើយខ្ញុំគិតថាថ្ងៃណាមួយខ្ញុំនឹងមានឱកាសជួយបងប្អូនបានតែបងប្អូនហើយចេញពីគណៈបកសំរងស៊ីហើយមកបង្កើតគណៈបកថ្មីមួយគេហៅថាគណៈបកសិទ្ធិមនុស្សគណៈបកសិទ្ធិមនុស្សនឹងបងប្អូនដឹងមិញខ្ញុំមានតួនាទីជាអគ្គលេខាធិការរងនៃគណៈបកសិទ្ធិមនុស្សហើយបងខ្ញុំកឹមសុខាជាប្រធានគណៈបកខ្ញុំគិតថាបើបង្កើតគណៈបកមួយខ្ញុំមានឱកាសណាច្រើនជាងគេដើម្បីធ្វើឲ្យគណៈបកនឹងមានផលប្រយោជន៍សម្រាប់ប្រជាបងប្អូនតែជាអកុសលបងប្អូនហើយដល់បង្កើតឲ្យអត់បានអីទេគេទៅចាប់ដៃជាមួយសំរៀងស៊ីទៅវិញខ្ញុំគិតថាសំរៀងស៊ីបរាជ័យហើយនយោបាយសំរៀងស៊ីអត់ទៅមុខទេហើយខ្ញុំក៏មកបង្កើតគណៈបកថ្មីតែទីបំផុតគណៈបកថ្មីនេះទៅចាប់ដៃជាមួយគណៈបកសំរៀងស៊ីដដែលអានឹងវាមិនមកតបនឹង4ទេបងប្អូនណាហើយមកតប4ណាច្រើនជាងនិយាយតាដូចតែគ្នាមិនអញ្ចឹងឯងបាទហើយខ្ញុំប្រកាសណាខ្ញុំគិតថាចុះបើយើងបង្កើតគណៈបកហើយយើងគិតថានយោបាយសំរងស៊ីប្រជាពលរដ្ឋខ្មែរអត់បោះឆ្នោតឲ្យទេបានតិចតួចណាស់ដោយសារគាត់គិតបណ្ដាល់ប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសបោះឆ្នោតគាំទ្រគណៈបកប្រជាជនបោះឆ្នោតជូនសម្ដេចធ្វើនាយករដ្ឋមន្ត្រីរហូតអញ្ចឹងយើងធ្វើម៉េចបានឈ្នះគណៈបកប្រជាជនបានគេថាយើងមិនឈ្នះគណៈបកប្រជាជនបានទេយើងមិនអាចទាញសម្លេងពីគណៈបកប្រជាជនបានទេយើងទាញតែពីសំរងស៊ីទាញតែពីហ៊ុនស៊ីនពេជ្រទាញតែពីគណៈបកតូចតូចតែប៉ុណ្ណោះដោយពេលប៉ោងអញ្ចឹងណាលោកយាយតាមែនការពិតអត់មានទេពេលប៉ោងមួយណាពេលយើងច្បាច់អាខាងឆ្វេងវាឡើងអាខាងស្ដាំពេលយើងច្បាច់អាខាងស្ដាំអាស្ដាំនេះផត់លឡើងអាប៉ោងអាឆ្វេងវិញទេអត់តណាទេវល់វល់តែចំនួនបន្តិចបន្តួចហ្នឹងណាលោកយាយតាណាហើយទាញតែគ្នាឯងអញ្ចឹងហើយខ្ញុំថាចុះបើសំរងស៊ីបង្កើតហើយចុះយើងធ្វើអីឲ្យដើម្បីមានប្រយោជន៍ដល់ជាតិមានប្រយោជន៍ដល់ប្រជាជនទើបប្រជាជនបោះឲ្យគេថាអត់ទេយើងមិនឈ្នះគណៈបកប្រជាជនទេយើងទាញតែពីសំរងស៊ីមកឥឡូវដើម្បីទាញសម្លេងសំរងស៊ីបានគេត្រូវធ្វើឲ្យຫມົດឲ្យខុសពីសំរងស៊ីលោកយាយតាដឹងគេធ្វើម៉េចអេគេថាគណៈបកសិទ្ធិមនុស្សប្រធានគណៈបកធ្វើបានតែ2អាណត្តិស្មើនឹង10ឆ្នាំទេណាបងប្អូនណាដល់អញ្ចឹងបេក្ខជននាយករដ្ឋមន្ត្រីគណៈបកសិទ្ធិមនុស្សធ្វើបានតែ2អាណត្តិស្មើនឹង10ឆ្នាំនោះអ្នកនៅគណៈបកសំរងស៊ីតំណាងរាស្ត្រមេដឹកនាំមួយចំនួនណាគេថាបើគេនៅគណៈបកសំរងស៊ីមិនងាយសំរងស៊ីងាប់ទេបើឈ្មោះក៏សំរងស៊ីគណៈបកក៏សំរងស៊ីដូច្នេះកាលណាបានធ្វើប្រធានម្ដងអត់ទេអញ្ចឹងគេនឹងរត់ចេញពីសំរងស៊ីមកចូលសិទ្ធិមនុស្សហើយគេកំសខាឈប់គេមានឱកាសបានធ្វើប្រធានបានធ្វើបេក្ខជននាយករដ្ឋមន្ត្រីបងប្អូនណាដល់គណៈបកសិទ្ធិមនុស្សបង្កើតហើយមួយឆ្នាំចាញ់គណៈបកប្រជាជនមួយអាណត្តិណាចូលអាណត្តិទី2ណាទៅតែចាញ់គណៈបកប្រជាជនទៀតហើយខ្ញុំប្រកាសណាខ្ញុំគិតថាគេធ្វើប្រធានណាគេមិនដែលបោះបង់ចោលទេចិត្តដល់អាណត្តិគេត្រូវរកវិធីផ្សេងមែននិយាយតាឃើញទេទីបំផុតណាគណៈបកសិទ្ធិមនុស្សដើម្បីលុបកិច្ចសន្យាណាកុំឲ្យមានអ្នកណាមួយធ្វើប្រធានណាគេលុបគេត្រូវធ្វើម៉េចគេបង្កើតគណៈបកថ្មីមួយដែលមានឈ្មោះហៅថាសង្គ្រោះជាតិនេះណាសង្គ្រោះជាតិបានពេលណាបង្កើតគណៈបកសង្គ្រោះជាតិអ្នកផ្សេងផ្សេងត្រូវលែងឡើងបានហើយអញ្ចឹងគេនៅធ្វើអនុប្រធានគណៈបកសង្គ្រោះជាតិហើយហើយបងប្អូនទៅចេញពីសំរងស៊ីទៅត្រៀមធ្វើនឹងអត់គេលុបកិច្ចសន្យាពីអាណត្តិនេះបាត់ហើយឃើញទេ
មួយណាបងប្អូនណាដូច្នេះពាក្យសង្គ្រោះជាតិនេះមិនមែនសង្គ្រោះជាតិទេគឺសង្គ្រោះកម្មសុខាបានធ្វើអនុប្រធានគណៈបកសង្គ្រោះជាតិតែប៉ុណ្ណឹងណាបងប្អូនណាហើយមួយទៀតសំរាំងស៊ីយ៉ាងម៉េចសំរាំងស៊ីគឺជាទណ្ឌិតបងប្អូនទណ្ឌិតបានន័យថាសំរាំងស៊ីខុសច្បាប់ថ្ងៃមួយលោកយាយតាឲ្យទៅធ្វើបុណ្យកឋិនទេហើយកឋិនទៅទល់ដែនស្វាយរៀងតដល់ស្វាយរៀងហើយកឋិនហើយមិនទាន់ចាប់សពគ្រប់អត់ទាន់បានវេផងណាគាត់មានចេះដឹងអាពុទ្ធសាសនាណាគាត់អត់ទាន់បានវេផងនាំអ្នកស្រុកទៅដើម្បីចំណេញនយោបាយដើរទៅដល់ព្រំដែនឃើញតម្រុយព្រំដែនណាលោកយាយលោកតាបងប្អូនជនរួមជាតិគិតពិចារណាតម្រុយនឹងបានន័យថាគេត្រូវຕົកដោយផ្ទះយើងចឹងមុននឹងយើងធ្វើលបងយើងដោតអីមួយបកគោលតូចមួយយើងហៅសូរិយោដីហៅមេឃុំមេភូមិហើយនឹងញាតិជិតខាងថាតើពេញចិត្តគ្នាទេឯកភាពគ្នាបើឯកភាពបានគេបោះបកគោលគេធ្វើលបងព្រំដែនគេចឹងដែរមុននឹងគេបោះបកគោលនឹងនិយាយថារដ្ឋាភិបាលកំពុងខិតខំប្រឹងប្រែងចរចាគ្នាធ្វើការជាមួយគ្នាតែទីបំផុតគាត់នាំអ្នកស្រុកទៅគាត់ដកតម្រុយព្រំដែនឲ្យកវាត់ចោលហើយឲ្យគេថតគាត់ស្រែកថាគាត់ស្នេហាជាតិចៃដន្យបងប្អូនដឹងមិនឯអ្នកស្រុកនៅឈរក្រោយ2នាក់ទៅទាញដៃគាត់ឡើង2នាក់ថតទៀតជាប់គុកអស់2នាក់ទៅហើយគាត់រត់ចោលគេទៅណាបងប្អូនណារត់ទៅស្រុកប្រាំងហើយស្រែកតាម VOLA តាមអាស៊ីសេរីថាគាត់នឹងដកអស់500ទៀតខ្ញុំបកណាខ្ញុំគិតថាបើដកតែ1ទេណាជាប់គុកអ្នកស្រុកអស់2ចោះបើដក500មិនជាប់គុកអ្នកស្រុកអស់1000ណានិយាយថាមិនចឹងទេតែលោកយាយលោកតាយដោយសារគុណធម៌ខ្ពស់របស់មេដឹកនាំយើងជាពិសេសសម្ដេចតេជោលោកអត់យកទោសបីទេលោកថានេះជាកំហុសរបស់សំរាំងស៊ីដែលអូសទាញនាំប្រជាពលរដ្ឋឲ្យធ្វើអញ្ចឹងណាលោកយាយតាណាគាត់អត់មានឃុំឃាំងបងប្អូនទេគាត់ឲ្យបងប្អូនទៅស្រុកវិញអញ្ចឹងលោកយាយលោកតានៅស្នោអញ្ចឹងដែរប្រយ័ត្នគណៈបពប្រឆាំងមកតិចដើរតាមគេអត់ដឹងឃើញមកពីម្ពិញឈូឆឈូឆចាប់ដៃលឿងលឿនទៅធ្វើអីខុសព្រោះថ្នាក់ដល់យើងគេទៅបាត់ណាទូកទៅកំពង់នៅណាបងប្អូនណាប្រយ័ត្នណារឿងហ្នឹងបត់ពិសោធន៍ខ្ញុំមានឯងណាលោកយាយតាណាហើយលោកយាយតាដឹងទេគណៈបកសិទ្ធិមនុស្សណាពេលគេបង្កើតហើយគេថាគោលនយោបាយកម្មវិធីនយោបាយសំរាំងស៊ីដាក់មកប្រមាណណាអត់ឈ្នះគណៈបកប្រជាជនទេបានន័យថាគណៈបកប្រជាជនបានបំពេញអស់ហើយរដ្ឋាភិបាលបានធ្វើជូនប្រជារាស្ត្រអស់ហើយដូច្នេះគេថាដើម្បីទាញសម្លេងលោកយាយលោកតាបងប្អូនជនរួមជាតិធ្វើយ៉ាងម៉េចដើម្បីឲ្យគាត់ពិបាកគិតណាគេថាឥឡូវកុំនិយាយរឿងបូរណភាពទឹកដីកុំនិយាយរឿងអន្តោប្រវេសន៍កុំនិយាយរឿងអីនិយាយរឿងលុយសុទ្ធហ្មងដូចសប្ដងនេះលោកយាយតាឃើញដែរកម្មវិធីនយោបាយគោលនយោបាយទាំង7ចំណុចរបស់គណៈបកសង្គ្រោះជាតិនេះណាគឺមិនមែនទេលោកយាយតាគឺសង្គ្រោះតាមមនុស្ស2នាក់ដូចខ្ញុំជម្រាបចឹងសំរាំងស៊ីណាលោកយាយតាដឹងមកទេតើរត់ទៅក្រៅបាត់កូនចៅចង់មិនចង់ក៏ចូលជាមួយសិទ្ធិមនុស្សអស់ហើយហើយខ្លួនដើម្បីកិត្តិយសខ្លួនឯងត្រូវចាប់ដៃជាមួយសិទ្ធិមនុស្សបានធ្វើប្រធានសង្គ្រោះខ្លួនឯងបានធ្វើប្រធានខ្យល់ដែរមិនចឹងបងប្អូនណាប្រធានខ្យល់អញ្ចឹងហើយពាក្យថាសង្គ្រោះនេះណាសង្គ្រោះជាតិណាគ្មានអ្នកណាក្រៅពីគណៈបកប្រជាជនទេក្រៅពីសម្ដេចទាំង3ទេដែលសង្គ្រោះឲ្យបងប្អូនប្រជាពលរដ្ឋខ្មែររស់រានមានជីវិតរហូតមកដល់សប្ដងសង្គ្រោះឲ្យមេបកប្រឆាំងសមាជិកប្រឆាំងទាំងអស់សង្គ្រោះរហូតមកដល់សប្ដងនេះនិយាយតាណាឃើញទេដូច្នេះហើយគេមិនតែប៉ុណ្ណោះគេដឹងថាគេមកឈ្នះគេប្រើប្រាស់នយោបាយមួយគេហៅថានយោបាយខ្យល់ដូចមកសន្យាជាមួយលោកយាយលោកតាហ្នឹងបើខ្ញុំមិនច្រឡំទេណាឃុំស្នៅយើងក៏មានក្រុមសង្គ្រោះជាតិមកឃោសនាដែរសប្ដងមានប្រមាណអ្នកខ្ញុំមិនបាច់និយាយឈ្មោះនេះណាអស់លោកហ្នឹងក៏ស្គាល់ខ្ញុំច្បាស់ហើយសួរលោកយាយលោកតាគិតមើលមកសន្យាជាមួយលោកយាយលោកតាថាបើសិនជាគេឈ្នះឆ្នោតធ្វើនាយករដ្ឋមន្ត្រីនិយាយតាណាគេនឹងផ្ដល់ប្រាក់ខែជូនលោកយាយលោកតាដែលអាយុ65ឆ្នាំឡើងទៅនេះមួយអ្នក40,000ក្នុងមួយខែអញ្ចឹងលោកយាយណាដោយសារគេគិតថាលោកយាយក្ដីលោកតាក្ដីចាស់ហើយ65ឆ្នាំអត់មានការងារធ្វើទេមិនអាចធ្វើកិច្ចការបានទេប៉ុន្តែបោះឆ្នោតបានណាលោកយាយណាអញ្ចឹងដើម្បីទាញសម្លេងលោកយាយគេថាគេឈ្នះឆ្នោតគេជូនប្រាក់ខែលោកយាយ40,000ក្នុងមួយខែហើយគេឃើញលោកតានៅហ្នឹងគេថាឥឡូវគេឈ្នះឆ្នោតគេជូនលោកតាប្រាក់ខែ40,000ក្នុងមួយខែលោកយាយលឺអញ្ចឹងកេះតា2អ្នកបាន80,000ទេតាយើងណាប៉ុន្តែគេចង់ទាញសម្លេងកូនលោកយាយទៀតណាគេដឹងថាលោកយាយមានកូន2ធ្វើកម្មករកម្មការនីហើយនៅរោងចក្រសហគ្រាសអញ្ចឹងដើម្បីទាញសម្លេងកូនលោកយាយទៀតគេថាបើគេឈ្នះឆ្នោតធ្វើនាយករដ្ឋមន្ត្រីណាគណៈបកសង្គ្រោះជាតិហ្នឹងឈ្នះឆ្នោតធ្វើនាយករដ្ឋមន្ត្រីគេធ្វើឲ្យប្រាក់ខែកូនលោកយាយកម្មករមួយខែ150លោកយាយគិតផ្លែត
មានកូន2នាក់បូកទៅបាន300ទៀតហើយលោកយាយណាបាន300ទៀតហើយហើយគេដឹងថាលោកយាយមានកូនមួយទៀតធ្វើគ្រូបរិញ្ញាឬមួយធ្វើប៉លីសធ្វើទាហានដូច្នេះដើម្បីទាញសម្លេងកូនលោកយាយមួយទៀតគេត្រូវថាធ្វើម៉េចបើគេឈ្នះឆ្នោតធ្វើនាយករដ្ឋមន្ត្រីគេនឹងឲ្យប្រាក់ខែមន្ត្រីរាជការ1លានរៀលក្នុងមួយខែលោកតាកេះលោកយាយថាយើងមានកូននោះបាន1លានទៀតហើយបូកចុះបូកឡើងសុទ្ធតែខ្ចលណាលោកយាយតាណាពាក្យសំខាន់ចំណុចសំខាន់ជាយុទ្ធសាស្ត្ររបស់គណៈបកប្រឆាំងណាប្រសិនបើឈ្នះឆ្នោតធ្វើនាយករដ្ឋមន្ត្រីអាហ្នឹងគេជូនលោកយាយតាមហ្នឹងមែនណាគេសន្យាហើយខ្ញុំប្រកាសណាខ្ញុំថាចុះបើយើងនិយាយអំពីការសន្យាតើយើងបានលុយទៅណាឲ្យអ្នកស្រុកគេថាយើងមិនឈ្នះគណៈបកប្រជាជនទេយើងមិនឈ្នះទេយើងសន្យាអីក៏បានដែរព្រោះយើងដឹងតែចាញ់ហើយដូច្នេះចង់ថាឲ្យគាត់40000ក៏បាន400000ក៏បានស្រាច់តែយើងថាតើជួនកាលគាត់អត់បានគិតគាត់លឺសូលុយគាត់បោះឆ្នោតឲ្យយើងយើងមិនចំណេញខ្លះបានធ្វើតំណាងហៀមិនចឹងបងប្អូនណាដល់តែខ្ញុំពិចារណាទៅពិចារណាទៅខ្ញុំថាទេបោកទៀតណាចេញពីកន្លែងសំរងស៊ីធ្វើអីអត់កើតចិត្តភោបងប្អូនមកនេះភូតទៀតអាភូតហើយផងដូចតែគ្នានិយាយណាមិនចឹងទេនិយាយតែពីខ្យល់លោកយាយលោកតាដឹងទេគេហ៊ានសន្យាមួយនិយាយតាបងប្អូនហ្នឹងខ្ញុំឲ្យអ្នកលពឹសមាត់តមាត់មួយគេណាខ្ញុំថាបើយើងអត់មានលុយឲ្យអ្នកស្រុកបើសិនទេយើងឈ្នះមែនតើយើងបានអីឲ្យអ្នកស្រុកយើងមានរោងចក្របោះពុំលុយឯងគេថាអត់ទេយើងមិនឈ្នះទេចិត្តថាទៅមួយទៀតខ្ញុំថាអញ្ចឹងមានតែយកលុយសែនខ្មោចអាលុយឆេងម៉េងនោះអាកដា100សែនធ្នូនិយាយឆេងម៉េងម្ដងៗគេស្រុកយើងមិនសេះលុយហ្នឹងនិយាយហើយចង់បានទេបងប្អូនអត់ទេមិនចឹងបងប្អូនណាអត់ទេសូម្បីតែខ្ញុំក៏អត់ចង់បានដែរដូច្នេះហើយខ្ញុំឃើញរបៀបនេះខ្ញុំចិត្តប្រាប់ខ្ញុំថាបើដឹងចាញ់គណៈបកប្រជាជនហើយបើដឹងមិនឈ្នះគណៈបកប្រជាជនហើយចាំបាច់ទៅផគាត់ស្អីបើយើងចេះថាថាទៅគាត់គិតដល់បោះឆ្នោតឲ្យយើងជាប់មួយចំនួនទៅបានធ្វើតំណាងរាទៅរួចខ្លួនដែរនិយាយតាណាខ្ញុំប្រកាសណាខ្ញុំកឹមសុខុនឬហេតុផលរបៀបនេះទៀតណាអត់អាចទ្រាំទ្របានទេលោកយាយតាឯងបិទថាបងបកកើបងបកកើតមែនណាបើបងធ្វើត្រូវបងតាមបងធ្វើខុសបងអត់តាមទេកឹមសុខុនអ្នករក្សាសិលអ្នកគោរពពុទ្ធសាសនានិយាយត្រង់និយាយពិតនិយាយចាញ់ពីដោះបេះដូងណាដឹងខុសដឹងត្រូវដឹងទោសដឹងកំហុសត្រឹមត្រូវណានិយាយតាណាសថាសខ្មៅថាខ្មៅកុសលថាកុសលអកុសលថាអកុសលអត់អាចបលំបកៅចឹងបានទេនិយាយតាណាអញ្ចឹងហើយបានខ្ញុំប្រកាសណាអត់នៅជាមួយសុខចិត្តដើរចេញណានិយាយតាណាខ្ញុំប្រកាសណាខ្ញុំសូមជម្រាបនិយាយតាបងប្អូនកូនក្មួយថាខ្ញុំកឹមសុខុនណាខ្ញុំមានតួនាទីជាអគ្គលេខាធិការរងក្នុងគណៈបកហើយជាប្អូនបង្កើតរបស់ប្រធានបកទៀតខ្ញុំមានឱកាសជាងអស់លោកដែលមកឈរតំណាងរាស្ត្រនឹងទៀតណានិយាយតាណាបើខ្ញុំឈរជាតំណាងរាស្ត្រណាក្អីមួយហេតុតកែវកឹមសុខុនបានមែនប៉ុន្តែក្នុងច្បាប់មួយនឹងតើជួយបងប្អូនបានទេជួយប្រជារាស្ត្របានទេតើគោលនយោបាយនឹងអាចជួយបានទេច្បាស់ជាអត់ហើយបើអត់ក៏ដែរនៅធ្វើអីដឹងគេខុសហើយដើរតាមគេទៅអីណានិយាយតាណាអញ្ចឹងខ្ញុំសុខចិត្តដើរចេញមករួមជាមួយគណៈបកប្រជាជនមានឱកាសដូចថ្ងៃនេះចឹងឯកឧត្តមបណ្ឌិតពេជ្រសុផុនផ្ដល់ឱកាសឲ្យខ្ញុំកណាខ្ញុំធ្វើជាធម្មទានជម្រាបបងប្អូននិយាយតារឿងប៉ិតណានិយាយតាណាបើកឹមសុខុននៅគណៈបកប្រឆាំងណាចូលរួមភូតផមួយគេណាខ្ញុំធ្វើតំណាងរាស្ត្រខ្ញុំបានហើយជាប់តំណាងរាស្ត្រមួយខែ2000ដុល្លារ2000ជាងណាបងប្អូនណាសោយសុកលើកំណត់ទុកបងប្អូនបានន័យថាខ្ញុំជាប់តំណាងរាស្ត្រមួយកៅអីបងប្អូនប្រជាពលរដ្ឋខ្មែរនៅស្នោនេះនៅព្រៃកបាសនេះនៅខេត្តតាកែវនេះបោះឲ្យខ្ញុំ50000នាក់50000នាក់50000ជាងបានខ្ញុំបានមកកៅអីសេចក្តីសុខខ្លួនឯងតែទុកវេទនារបស់បងប្អូននោះដែលដើរតាមយើងនេះខិតខំបោះឆ្នោតឲ្យយើងដោយគាត់មិនដឹងយើងទៅឃោសនាប្រាប់គាត់យើងទៅកុហកគាត់យើងទៅភូតភរគាត់គាត់បោះឆ្នោតឲ្យយើងយើងបានតំណាងហ៊ានគាត់ទៅវិញមើលមុខគ្នាមិនត្រង់ផ្ទះចិត្តគ្នាអត់ហ៊ាននិយាយរកគ្នាផងផ្ទះក្បែរគ្នាដើរវាងគ្នាដោយសារអីដោយសារបាក់ខុសគ្នាមែនទេនិយាយតាណាដោយសារគេណែនាំឲ្យយើងជាសមាជិកប្រឆាំងនេះគិតតែពីប្រឆាំងទៅប្រឆាំងទៅបិណ្ឌមិនដឹងទៅណាលោកយាយលោកតាបងប្អូនហើយខ្ញុំប្រកាសណាខ្ញុំចង់ជម្រាបបទពិសោធន៍ខ្លះណាជួនកាលពេលបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ណាអ្នកខ្លាបងប្អូនណាឃើញគណៈបកប្រឆាំងមកខំលក់គោលក់កបីលក់ជ្រូកណាលក់ដីលក់ផ្ទះប្រចាំខ្លងដីដើម្បីយកលុយទៅឈរធ្វើមេឃុំធ្វើមេស្រុករបស់គណៈបកប្រឆាំងតែអត់ឈ្នះគណៈបកប្រជាជនទេលោកយាយតាអស់លុយហើយ5ឆ្នាំមកដេកផ្ទះវិញឈ្លោះមួយប្រពន្ធខ្វះខាតចសងគេលហោហែទៅដល់ពេកអាណត្តិមួយទៀតគេកើតទៀតទៅឈរមួយទៀតសុំគេឈរថាខ្ញុំឈប់ឈរធ្វើមេឃុំនៅស្នោឥឡូវអាណត្តិនេះខ្ញុំទៅឈរទៀតគេថាឈរមិនឯងមានលុយទេ
ថាអត់លុយទេខ្ញុំអស់ហើយអើបើអស់ទីធ្វើម៉េចទៅវិញឲ្យអ្នកមានលុយមកពីអាមេរិកមកពីបារាំងគេឈរវិញម្ដងយើងនឹងបានអីបានតែសៅមកក្នុងចិត្តសោកសៅក្នុងចិត្តត្រឡប់ទៅផ្ទះវិញឈ្លោះមួយប្រពន្ធឈ្លោះមួយកូនបើអ្នកមានធွာអត់អីទេណាបងប្អូនណាអ្នកអត់ធွာផឹកស្រាផឹកទឹកថ្នោតជូរស្វឹងជេរការប្រមាថការទៀនគេមានរឿងទៀតរហូតដល់ឈឺក្ពះឈឺថ្លើមខ្លួនទៀតទីបំផុតបំផ្លាញខ្លួនឯងណាបងប្អូនណាពេលវេលាណាបងប្អូនណាអត់នៅចាំយើងទេមួយថ្ងៃមួយថ្ងៃចេះតែកើនអាយុចេះតែទៅមុខហើយបើយើងដើរផ្លូវខុសណាវាខុសហើយបើយើងដើរផ្លូវត្រូវវាត្រូវហើយរបស់តែមួយគិតត្រូវគឺត្រូវគិតខុសគឺខុសណាបងប្អូនណាដូចជាខ្ញុំប្រកាសណាខ្ញុំចង់ផ្ដាំផ្ញើទាំងអស់នេះទៅជម្រាបបងប្អូនជនរួមជាតិថាគណៈបកប្រឆាំងអត់មានអីទេបងប្អូនអើយដូចប្រហោងក្នុងទេទុំទុំទេក្នុងអត់មានទេលោកយាយតាយហោតាមនុស្សមកធ្វើអីគ្មានផងឥឡូវនឹងបោះឆ្នោតណាចង់ឈរតំណាងរាស្ត្រហោមនុស្សមកឈរអត់គ្រប់ទៀតយកអ្នកមកពីអាមេរិកមកពីបារាំងឃើញគេមានលុយយកមកហើយមកដល់តើអ្នកនឹងយកលុយមកមកដល់អត់ជាប់តើអាមេរិកទៅបារាំងវិញឆ្លោះជាមួយប្រពន្ធលែងគ្នាតទៅទៀតក៏មានដែរណាលោកយាយតាមានសពមានគ្រប់ហើយដូច្នេះមិនអាចឈ្នះនឹងពើល្អបានទេលោកយាយតាបត់ពិសោធន៍ឆ្នាំ93បងប្អូនឃើញទេប្រជាជនយើងច្រឡំបោះឆ្នោតឲ្យគណៈបកហ្វុនស៊ីប៉ិចគណៈបកហ្វុនស៊ីប៉ិចកាន់អំណាចអត់មានមនុស្សយកអ្នកកាប់ជ្រូកកាប់គោម្លាំងធ្វើច្បាយខេតយកលុយគេ40 000តើគេមកអង្គុយក្អីច្បាយខេតគេដើម្បីរួចខ្លួនគេ10 000គេត្រូវស៊ី20 000ដល់អ្នកណាអ្នកវេទនីណាពុកអលួយទីបំផុតបងប្អូនប្រជារាស្ត្រអ្នកវេទនីណាដូច្នេះហើយមានតែគណៈបកប្រជាជនទេអំពើល្អនៅជនិតបងប្អូនឃើញទេហ៊ុនស៊ីប៉ិចអស់ទីបំផុតគណៈបកប្រជាជននៅកាន់អំណាចដដែលដោយសារអីដោយសារសេចក្តីល្អដោយសារអំពើល្អផ្សារភ្ជាប់ជាមួយបងប្អូនបងប្អូនຕົកចិត្តណាបងប្អូនណាហើយខ្ញុំប្រកាសណាខ្ញុំគិតថាអញ្ចឹងលោកយាយតាកំហុសខុសឆ្គងអ្នកធ្វើតែងតែខ្វះណាលោកយាយតាណាអ្នកអត់ធ្វើបានអត់មានខុសណាលោកយាយតាណាអញ្ចឹងថ្ងៃនេះខ្ញុំប្រកាសណាខ្ញុំក្នុងនាមគណៈបកប្រជាជនកម្ពុជាសូមអង្វរកបងប្អូនលោកយាយលោកតាកូនក្មួយទាំងអស់ណាតាមប្រសាសន៍សម្ដេចលោកបានមានប្រសាសន៍ហើយថាកុំខឹងគោវាយរទេសណាលោកយាយតាណាកុំខឹងគោវាយរទេសកំហុសខុសឆ្គងបន្តិចបន្តួចនៅមូលដ្ឋានមេភូមិបលិសទាហានតិចតួចហ្នឹងកុំប្រកាន់ណាសម្ដេចលោកមានប្រសាសន៍ថាសូមអើយលោកយាយតាបងប្អូនមើលព្រៃតមូលណាកុំមើលដើមឈើមួយដើមណាបងប្អូនណាកុំមើលដើមឈើមួយដើមដូច្នេះបើអាណិតសម្ដេចស្រឡាញ់សម្ដេចពេញចិត្តសម្ដេចមានជំនឿជឿជាក់លើសម្ដេចសូមបោះឆ្នោតជូនគណៈបកប្រជាជនឲ្យបានគ្រប់គ្រប់គ្នាបងប្អូនបោះឆ្នោតជូនគណៈបកប្រជាជនណាបងប្អូនណាប្រទេសមានការអភិវឌ្ឍដោយសារអីមានសម្ដេចធ្វើនាយករដ្ឋមន្ត្រីសម្ដេចធ្វើនាយករដ្ឋមន្ត្រីប្រទេសយើងមានការអភិវឌ្ឍប្រទេសមានការអភិវឌ្ឍកូនចៅបងប្អូនយើងមានការងារធ្វើយើងមានការងារធ្វើយើងមានលុយពេលយើងមានលុយជីវភាពយើងក៏ល្អប្រសើរដែរមិនចឹងនិយាយតាណាដូច្នេះហើយបោះឆ្នោតជូនគណៈបកប្រជាជនណាគឺបោះឆ្នោតឲ្យខ្លួនឯងបងប្អូនហើយលោកយាយតាខ្ញុំប្រកាសណាខ្ញុំគិតថាថ្ងៃនេះសប្បាយចិត្តមែនបានជួបលោកយាយតាក្នុងវត្តហើយចង់ថ្ងៃសិលទៀតណាធ្វើជាធម្មទានឲ្យលោកយាយតាយ៉ាងហោចណាស់ក៏លោកយាយតាបងប្អូនថាកុំតបានកឹមសុខុនមកប្រាប់មុនបោះឆ្នោតតិចកុំអីលឺសូលុយច្រឡំបោះឲ្យគេដែរណាអញ្ចឹងខ្ញុំមានសំណាងបោះឆ្នោតហើយមកជួបបងប្អូនយ៉ាងហោចណាស់ក៏បានបាយពេលហើយយាយណាឲ្យឲ្យបាយពេលបងប្អូនបាទអរគុណណាបាទចាំខ្ញុំប្រកាសណាខ្ញុំគិតថាលោកយាយលោកតាបងប្អូនច្បាស់ហើយណាគណៈបកសង្គ្រោះជាតិនេះមិនមែនសង្គ្រោះជាតិទេគឺសង្គ្រោះសំរងស៊ីបានធ្វើប្រធានបកសង្គ្រោះកឹមសុខាបានធ្វើអនុប្រធានបកអញ្ចឹងលោកយាយតាណាហើយខ្ញុំប្រកាសណាភាសាខ្មែរយើងស្រួលនិយាយណាបងប្អូនគិតពិចារណាប៉ុន្តែថាប្រហែលកឹមសុខុនណាមានលទ្ធភាពមានសមត្ថភាពគ្រប់គ្រាន់មានតួនាទីក្នុងបកហើយជាប្អូនកឹមសុខាបកកើតផងគេមិននៅជាមួយបងគេផងហើយតម្រាំយើងអ្នកស្រុកអ្នកភូមិហត់ទៅតាមគេបានអីមើលលោកយាយតាបានអីបងប្អូនមែនណាអានឹងស្រួលស្ដាប់បំផុតទេលោកយាយតាណាប្អូនគេបកកើតគេមិននៅជាមួយផងហើយយើងអ្នកដតីនេះទៅសង្ឃឹមអីមើលបងប្អូនសង្ឃឹមអីខ្ញុំប្រកាសណាខ្ញុំជម្រាបណាបើបងធ្វើត្រូវខ្ញុំនៅប៉ុន្តែបើបងធ្វើខុសណាខ្ញុំអត់នៅទេខ្ញុំរត់រលែងត្រូវហើយលោកយាយតាអត់ទៅដើរខុសជាមួយទេលោកយាយតាណាមនសិការជាតិដូចគ្នាណាអញ្ចឹងហើយបង្ហាញពីលក្ខណៈប្រជាធិបតេយ្យប្រជាធិបតេយ្យណាមិនសំខាន់បងប្អូននៅជាមួយគ្នាទេសំខាន់ធ្វើប្រយោជន៍ជាតិប្រយោជន៍ប្រជាជនបាននោះហើយគេហៅថាប្រជាធិបតេយ្យមិនអញ្ចឹងលោកយាយតាបងប្អូនណាដូច្នេះ
ខ្ញុំគិតថាយើងទាំងអស់គ្នាមានតែមួយទេជម្រើសគឺគណៈបកប្រជាជនអញ្ចឹងខ្ញុំសូមនាំពរបងប្អូនណាលោកយាយតាកាលខ្ញុំនៅគណៈបកប្រឆាំងណាលោកយាយតាគេថាខនឯងកុំចូលគណៈបកប្រជាជនផ្ដាច់ការណាទៅអត់បានទេទៅអត់បានទេខ្ញុំប្រកាសណាខ្ញុំគិតថាឮគេថា100ដងអត់ស្មើជាងខ្ញុំមិននៅទេដល់តែខ្ញុំមិននៅលោកយាយតាឲ្យមករួមជាមួយគណៈបកប្រជាជនបានដឹងថាគណៈបកប្រជាជនកសាងអំពើល្អធ្វើអ្វីអ្វីដើម្បីផលប្រយោជន៍ជាតិដើម្បីផលប្រយោជន៍ប្រជាជនទាំងអស់ណាលោកយាយតាណាដូចជាថ្ងៃនេះខ្ញុំប្រកាសណាខ្ញុំចង់ថ្ងៃឧបោសថសិលផងសូមអរគុណចំពោះសម្ដេចទាំង3ជាតិពិសេសសម្ដេចតេជោហ៊ុនសែនសម្ដេចកតេប្រពិតប្រិទ្ធបណ្ឌិតបុណ្ឌរនីហ៊ុនសែនថ្នាក់ដឹកនាំគណៈបកប្រជាជនគ្រប់ជាន់ថ្នាក់ជាតិពិសេសឯកឧត្តមបណ្ឌិតពេជ្រសុផាន់ផងណាដែលលោកណាអត់មានគិតនិន្នាការទេគណៈបកប្រជាជនគណៈបកណាក៏នៅបានដែរលោកយាយតាឯងខ្ញុំកឹមសុខុនគាត់ចាត់ទុកដោយដូចជាប្អូនដូចជាកូនដូចជាបងដូចជាក្មួយដូចជាមហាគ្រួសារអត់គិតថាកឹមសុខុននិងប្អូនកឹមសុខាអត់គិតថាកឹមសុខុននិងធ្លាប់ប្រឆាំងទេអត់គិតថាអ្នកចាស់អ្នកថ្មីទេគឺអ្នកចាស់ដូចគ្នាដូច្នេះថ្ងៃនេះខ្ញុំប្រកាសណាខ្ញុំសូមអំពាវនាវដល់បងប្អូនជនរួមជាតិទាំងអស់ជាពិសេសខុមស្នៅយើងណាដែលធ្លាប់គាំទ្រគណៈបកប្រឆាំងដូចជាគណៈបកសំរងស៊ីគណៈបកសិទ្ធិមនុស្សគណៈបកហ្វុនស៊ីពេជ្រសូមមករួមគ្នាក្រោមម្លប់គណៈបកប្រជាជនកម្ពុជាទាំងអស់ណាបងប្អូនណាព្រោះនយោបាយគណៈបកប្រជាជនគេហៅថាទឹកត្រជាក់ត្រីកុំណានិយាយតាណាខ្មែរយើងគេថាទឹកត្រជាក់ត្រីកុំអ្នកណាក៏នៅបានដែរអ្នកណាក៏នៅបានដែរសុខសានទាំងអស់កឹមសុខុនមកនៅហើយបាត់ពិសោធន៍មានឯងនិយាយតាណាដូច្នេះមករួមគ្នាក្រោមម្លប់គណៈបកប្រជាជនកម្ពុជាបោះឆ្នោតជូនគណៈបកប្រជាជនឲ្យបានគ្រប់គ្រាបងប្អូនខ្ញុំមកលោកយាយលោកតាខ្ញុំរាល់ថ្ងៃខ្ញុំលឺសូរណារដ្ឋយោថ្ងៃស្រេចជេគណៈបកប្រជាជនខ្លួនអត់បានធ្វើអីមិនតិចសោះណាលោកយាយតាអត់ទេណាបើប៉ុនក៏អត់បានធ្វើហើយចេះតែចង់បានប៉ុនលោកយាយលោកតាបើនិយាយពីផ្លូវធម៌ណាមនុស្សយើងអត់ធ្វើប៉ុនអត់បានប៉ុនណាបើកៅអីតែមួយឯងបងប្អូនកៅអីនាយករដ្ឋមន្ត្រីតែមួយទេសម្ដេចណាអង្គុយ30ឆ្នាំហើយបងប្អូនណានេះដោយសារអីដោយសារប៉ុនរបស់សម្ដេចប៉ុនពីអតីតជាតិណាមិនដឹងសម្ដេចលោកបានកសាងបងលោកបានថ្វាយទៀនបណ្ណាទេបានបច្ចុប្បន្នជាតិនេះណាសម្ដេចធ្វើនាយករដ្ឋមន្ត្រីរហូតហើយបុគ្គលណាក៏ចង់បានគណៈបកនយោបាយណាក៏ចង់បានអង្គុយកៅអីហ្នឹងតែអង្គុយមិនបានដោយសារអត់បន់ហើយបច្ចុប្បន្នជាតិលោកយាយលោកតាដឹងសម្ដេចធ្វើបន់មិនទៀតទេបន់សំខាន់ណារំដោះប្រជារាស្ត្រខ្មែរទូទាំងប្រទេសឲ្យរស់រានមានជីវិតគឺបន់ធំណាស់លោកយាយតាឃើញទេបន់ធំណាស់ហើយសម្ដេចបានកសាងពហិយកសាងសាលារៀនមន្ទីរពេទ្យផ្លូវថ្នល់ណាសពបែបយ៉ាងលោកយាយតាឃើញទេពុទ្ធចក្រនិងអាណាចក្រទៅជាមួយគ្នាអញ្ចឹងហើយបានគណៈបកប្រជាជនថាពុទ្ធចក្រនិងអាណាចក្ររត់ទន្ទឹមនេះនេះពីមុនលោកយាយតាឃើញប្រសងអត់មានទេគេផ្សឹកអស់ហើយវត្តអារាមរូបបតិមាករទាំងអស់របស់ពុទ្ធគេទម្លាក់ទឹកគេវាយចោលតែពីឆ្នាំ79មកបងប្អូនឃើញទេប្រសងរាប់ម៉ឺនអង្គមកដល់ថ្ងៃនេះ60,000អង្គហើយបងប្អូនណាហើយបើព្រះវិហារចូល3000ព្រះវិហារសម្ដេចបានធ្វើបុណ្យជាតិនេះនេះបច្ចុប្បន្នជាតិដើម្បីអនាគតជាតិក៏សម្ដេចនៅតែមានបុណ្យដែរប៉ុន្តែគណៈបកប្រឆាំងបុណ្យអត់បានធ្វើចង់បានបុណ្យចង់អង្គុយកៅអីនាយករដ្ឋមន្ត្រីអង្គុយបានទេលោកយាយតាខ្មែរយើងបើអត់បុណ្យទេអត់ទេមិនចឹងនិយាយណាអត់បន់ទេតើអត់ធ្វើអត់បានទេកុំសង្ឃឹមគណៈបកប្រឆាំងដូច្នេះហើយខ្ញុំប្រកាសណាខ្ញុំជឿថាមានតែគណៈបកប្រជាជនទេដែលមានសម្បត្តិធ្វើនាយករដ្ឋមន្ត្រីជារៀងរហូតនិយាយតែណាអញ្ចឹងខ្ញុំប្រកាសណាខ្ញុំថ្ងៃមុនណាបងប្អូនដឹងមិនខ្ញុំមកនេះអង្គរបរិយជួបបងប្អូននិយាយតាខ្ញុំជិះអបអរពីខេត្តទៅនិយាយតាតាមមួយម៉ោងឯណាទៅគោកធ្លកទៅអង្គរបរិយតាមផ្លូវបលាយយើងទឹកឡើងពីបជិះអបអរទៅតាមមួយម៉ោងដល់ជួបបងប្អូនជនរួមជាតិទាំងអស់ជាពិសេសនិយាយតានៅគោកធ្លកនិយាយជៀបគាត់ដល់ម៉ោង12សុំគាត់ឈប់គាត់ថាចង់បន្តទៀតព្រោះណាខ្ញុំថាំងដោយហេវបាយអ្នកស្ដាប់ក៏ហេវអ្នកនិយាយក៏ហេវដែរអញ្ចឹងខ្ញុំជៀបលាគាត់មកវិញបងប្អូនដឹងបីចេញមកវិញទៅគង់អបអរគេណាបងប្អូនណាគេមកដល់តាកលាស់គីឡូគេបត់ឆ្វេងតាមអាបលាយតូចមកនោះខ្ញុំសួរតាក្មួយតាណាវិញគេខុសផ្លូវថាអត់ទេពូផ្លូវនេះចិត្តណាចិត្តទៅផ្លូវនេះខ្ញុំក៏មិនហ៊ានតមាត់គេដែរព្រោះគេអ្នកបើកណាបងប្អូនណាតោះតែជីកបានកលាស់គីឡូនិយាយតាបងប្អូនដឹងមិនចាំអាភ្រែកទូចគេបូមស្រែប្រាំងអស់អាលីងទឹកដល់ចឹងអបអរនៅលើពួកបងប្អូននៅលើពួកដល់ចឹងខ្ញុំចាំម៉ោង1ទៀតនិយាយតាដោះអាវតទូហើយសួរថាក្មួយឯងបើអត់ដឹងផ្លូវច្បាស់ខ្លួនឯងមកទៅខ្ញុំឮគេថាខ្ញុំថាគ្រាន់តែក្មួយឯងឮគេថាប៉ុណ្ណឹងពូវេទនីអស់មួយថ្ងៃហើយលោកយាយតាដឹងនៅជាមួយអីទេពេលទឹកវាហ៊ីងទាវាមក
ទៀរាប់ពាន់ទៀណាវាមកស៊ីកពឹសស៊ីកូនត្រីណាហើយខ្ញុំបកណាអង្គុយគិតថាពីដើមគេស៊ីទៀណាប៉ុន្តែម្ដងនេះបែបទៀស៊ីមនុស្សហើយមនុស្សទៀច្រើនជាងបាទហើយខ្ញុំគិតថាបើសិនជាបដូរផ្លូវប៉ុណ្ណឹងខ្ញុំវេទនាអស់មួយថ្ងៃទម្រាំប្រទេសជាតិមួយបដូរណាបដូរដឹកអ្នកមេដឹកនាំមួយមិនដឹងយើងកលាប់ចាក់ប៉ុណ្ណាទេបងប្អូនណាមើលពីឆ្នាំ75ណារហូតដល់បដូរចុះឡើងបងប្អូនឃើញទេទៅចេញមកផ្នែកក្រហមប៉ុតសម្រាប់យើងខ្ទេចដូច្នេះយើងអត់ដូរមែនទេបងប្អូនអត់ដូរទេអត់ដូរទេបងប្អូនមកបងប្អូនណាដូរសុំលើកដៃបងប្អូនសុំលើកដៃមកអូច្រើនណាស់អរគុណបងប្អូនណាយើងអត់ដូរទេយើងនៅគ្រប់គ្រងគណៈបកប្រជាជនគ្រប់គ្រងសម្ដេចតេជោយើងធ្វើនាយករដ្ឋមន្ត្រីជារៀងរហូតបងប្អូនបាទសូមអរគុណជាទីបញ្ចប់ខ្ញុំបកណាខ្ញុំសូមអរគុណលោកយាយតាបងប្អូនច្រើនណាស់ណាយាយតាណាហើយជាទីបញ្ចប់ណាខ្ញុំបកណាខ្ញុំក្នុងនាមកឹមសុខុនជាអ្នករក្សាសិលតាំងពីក្មេងអ្នកធ្វើអំពើល្អធ្វើសេចក្តីល្អបុណ្យកុសលតាំងបុណ្យកឋិនបុណ្យផ្កាបុណ្យផ្សេងផ្សេងសូមប្រមូលបុណ្យទាំងអស់ណាចំណែកបុណ្យនេះចែកជូនលោកយាយតាបងប្អូនកូនក្មួយទាំងអស់ឲ្យទទួលបានចំណែកបុណ្យស្មើគ្នាណាសូមអនុមោទនាលោកយាយណា